វាអត់ទៀងទេពេលតែខ្លះទៅដាក់ទៅឡើងទុកទុកទុកឲ្យយើងអញ្ចឹងណាហើយតែឡើងខ្ញុំធ្វើចាំមើលសាខ្ញុំតែគ្រប់គ្រប់ឯងហ្នឹងមកមកឲ្យឡើងឡើងឡើងសាខទៅហើយព្រះយើងកាត់រែងវែងក៏ហើយដែរ20វិអីវាបាក់ចិត្តតែណាវានៅតែគិតឲ្យបើគាត់វាបាក់តិច